្រមងត្រមងលងែលងែជាកូនស្វាសំងំនៅតែគ្រប់ផ្ទះមិនព្រមជាងក្រៅទៅបើជាត្រូវឯងយ៉ាងណាបិទមុខបិទមុខ Shut the fuck up motherfuck ឆ្ងាញ់ឯងឆ្ងាញ់ជាងហត់ងាប់ហើយងាប់ងាប់ហើយអញចាំបាច់កោឲ្យងាប់អញចាំបាច់ឲ្យងាប់អញចុះចិត្តនិយាយតើចុះចិត្តនិយាយហត់ចុយមិនដល់ហើមទៀតស៊ីមកគ្រាប់ហើយយេខ្ញុំចេះសំនួនដែលជាចំនួននៃជួនដោយចេតនាហើយក្មេងស្ដាប់ចង់ច្រៀងតាមដូចបទពងសាវតាមានអធិន័យនិងអធិពលសិលទេវតាអញ្ញាក៏កនៅពួកអាឆ្លើយជាមួយនឹងផ្លែរណាហើយឈ្មោះនេះពិតសុវណ្ណរៈណាស្នៀមថាក្មេងមួយជីវិតហើយមានបេដងជារិទ្ធិស័យហើយមានឆន្ទៈជាបុព្វជិតហើយលើនេះចូលមកចិត្តហើយ confidence ស្ដាប់បន្តិចទៅមើលសិល្បៈអញមានអំណាចលើពីបិសាចសមត្ថភាពអញអ្នកធ្វើសម្រាប់ពួកអាប្រភ្លឺហើយនេះភ្លឺទៀតទៅចុះមិនអាចនឹងជួចជុលគួរក្បាលណាដែលត្រូវដងកើចុះរត់ថ្ងៃនេះខំតែផុសឯងខំអត់ចេះឲ្យដល់ច្រមុះឲ្យអាដេរឆាទាំងនេះពុកវក់ពួកនេះឲ្យទៅទាំងខុសអញខកចិត្តណាស់ពេលឮចម្រៀងពួកឯងអន់ជាងលីមួរពួកអាកំភូតអាកាសសំណល់សុទ្ធតែជាអាកំរក់សុទ្ធសេបរលមុខយ៉ាងកំសៅគិតថាផ្ដួលអញបានឬមួយក៏ធ្វើឲ្យរួចពីដៃដើម្បីឲ្យហ្វេនឃើញថាបានអាដេរឆាចង់ល្បីទៅបានប៉ុន្មានអាដេរឆាខោកទាប7សម្រាប់អាដេរឆាពងវក់ដល់អ្នកតាមបានអាដេរឆារំខានមកដល់រងអាដេរឆាចង់ល្បីទៅបានប៉ុន្មានអាដេរឆាខោកទាប7សម្រាប់អាដេរឆាពងវក់ដល់អ្នកតាមបានអាដេរឆាជារំខានមកដល់រងមកយ៉ាងគឺជាម្នាក់នៅក្នុងចំណោមមួយគុកគូហើយប្រាក់សម្លេងគឺជាអាវុធប្រយុទ្ធជាមួយពិភពលោកដល់ពួកមេរោគកាត់ចេញពីតពូកនេះនៃកិរិយាសែនសំគីអញចង់ពួកឯងនឹងគ្រាប់បែកបំបែកសាសពដូច ISIS ហើយ fuck that ជីទៅគិតគិតថាសាហាវចេញបត់លឿនសរសេរប្រយុទ្ធច្របងច្របងមិនសូវជួនខំបន់ថែលបឿនហើយថែមប៉ារ៉ូដាក់ភ្លេងខ្មោចឬដកភ្លេងចេញលេងអេកាផេឡា You sound like motherfuck ត្រូវគេចាក់កោនឹងស្លាបកាហើយបានដំណឹងពីណាមូសាថាអញនេះក្បត់មិត្តហើយបានមកពីអាប្រុសឡាឬក៏ជារឿងឯប្រឌិតហើយថាណាចង់វាយអញអញខ្លាចពួកវាពួននៅផ្ទះបើសិននោះគឺជាការពុតអញដាក់ពួកវាបាយសត្វះរាល់ថ្ងៃនេះវាខំណាស់ប៉ិនកូហកដល់ពួកវាណាជីថោអាឡាទៀបពុតជាថោទៀបមិនទេជួប្រឌិតរឿងតែផ្ដាស់ទៅដេកមកឈូសសម្រាយកប៊ូឈិតម៉ាត់ធ្វើក៏សិតតែពួកអាកំសាអាដេរឆានចង់ល្បីទៅបានប៉ុន្មានអាដេរឆានខោកទៀប7សម្រាប់អាដេរឆានពងវក់ដល់អ្នកតាមបានអាដេរឆានរំខានមកដល់រងអាដេរឆានចង់ល្បីទៅបានប៉ុន្មានអាដេរឆានខោកទៀប7សម្រាប់អាដេរឆានពងវក់ដល់អ្នកតាមបានអាដេរឆានរំខានមកដល់រងមិនខានប្រឡាមិនសមនឹងធ្វើសង្គ្រាមដកខ្លួនភ្លាមសមត្ថភាពហៃអនចាក់ចេញទៅវោឆ្ងាយមុនគួតឈាមចង់សបាយនៅស្រុកខ្មែរដាក់ចិត្តចាក់ចេញពីឪម៉ែអន្តោប្រវេសនៅអាមេរិកជាទុកបងស្រីអ្នកមើលថែមិនហើយអាជីពអ្នកធ្វើតារាដល់ណាដែលការខំប្រឹងទៅខ្មែរដើម្បីធ្វើសិល្បៈឬទៅលេងសំផឹងសំពាក់ sponsor មេតាជួយលុយខ្លះគ្នាបានធ្វើ MV គាំទ្រចម្រៀង original ផងឲ្យគ្នានេះមានទុនរុកស៊ីអាប្រឡាអានេះសំតែឲ្យវាស៊ីដំបងដោយសារតែវានាំនៅភាពអាម៉ាស់ដល់អ្នកបាត់ដំបងអាខ្លាំងធំឮថាចង់ពន្លត់ស្បែកអញផងចាប់ហើយចង់នឹងអាជីដេវីតដោយខ្នងវាទល់នឹងខ្នងជាសាច់វាមកដុំជាម្ដងម្ដុំហើយកាត់កកនឹងដកសរសៃហើយលេខទុកជាសំណុំហើយកាប់ចិញ្ច្រាំទុកជាចំណាំនឹងធ្វើទីរំនឹងកម្មដល់អាសម្រាមទាំងពីរអ្នកនេះជាមួយវិជ្ជាសកម្មអញចេញមក10ឆ្នាំជាជើងឯងដែលឯងតាមិនទាន់និពន្ធនំពីសក្តិពុតទម្រង់សិល្បៈក្រៅប្រព័ន្ធបង្កើតចលនានៃគុណិតសម្រាប់យុវវ័យគ្រប់ជំនាន់ Fan ដែលយល់ពីអញម្នាក់ស្មើនឹង Fan ឯង1000 I'm a fucking legendary I spit the truth a definition of life and I inspire the youth មានយុវជនមួយចំនួនទទួលអត្តពលដែលអញជាទៅលេងស្រុកខ្មែរគេសំភះនេះហើយគឺជាជ័យជំនះ Motherfuck ហើយនេះសម្រាប់ពួកអាចដែលគិតថាអញចេញមក10ឆ្នាំហើយតែគ្មានឈ្មោះល្បីអញគិតថាអញធ្វើដើម្បីល្បីហើយស្ដាប់អញដើរតាមបេះដូងរបស់អញឈរនៅលើគោលជំហរដែលអញយល់ថាត្រូវពួកឯងដឹងស្អីអាដេរ៉ាចានចង់ល្បីទៅបានប៉ុន្មានអាដេរ៉ាចានខោកទាប7សម្រាប់អាដេរ៉ាចានពងវក់ដល់អ្នកតាមបានអាដេរ៉ាចានរំខានមកដល់រងអាដេរ៉ាចានចង់ល្បីទៅបានប៉ុន្មានអាដេរ៉ាចានខោកទាប7សម្រាប់អាដេរ៉ាចានពងវក់ដល់អ្នកតាមបានអាដេរ៉ាចានរំខានមកដល់រងមិនដឹង